លោកជនដែលនិយមតាមដានរាល់ព័ត៌មានរបស់ PNTV ខណៈពេលនេះមានករណីភ្ញាក់ផ្អើលមួយមានស្ត្រីម្នាក់គាត់បានតែដើរមិនដឹងថាមូលហេតុអ្វីគាត់បានដួលបាទដួលហើយបានដួលសន្លប់ហើយឥឡូវហ្នឹងយើងបានឃើញកម្លាំងសន្តិសុខរបស់សាដើមកោហ្នឹងបានជួយធ្វើចលនាគាត់ដើម្បីឲ្យគាត់ដឹងខ្លួនវិញហើយយើងមិនដឹងថាតើគាត់ហេតុផលនឹងមកពីមូលហេតុអ្វីមកពីអីទេប៉ុន្តែយើងមិនដឹងហ៊ានថាការសន្និដ្ឋានគាត់នេះប៉ុន្តែយើងតាមមើលទៅឥឡូវគាត់បានដឹងខ្លួនវិញហើយប្រិមិត្តនិងគូសនេហ៍កជនបាទគាត់ជាស្រីបាទបាទបាទហើយនៅលេងហើយឥឡូវគាត់រៀងបានដឹងខ្លួនវិញហើយបាទហើយយើងតាមមើលទៅគាត់គេថាមានតង្វន់ទៀតហើយបាទបើបាទគាត់មានជួដឹងខ្លួនថាគ្រូសាគាត់បានមកដល់ហើយប្រិមិត្តនឹងទស្សនិកជនបាទឥឡូវគ្រូសាគាត់មកដល់ហើយប្រិមិត្តគាត់បានដឹងខ្លួនថាគ្រូសាមកហើយនេះផងថាយើងជួបងស្រីនៅនឹងបងមានដឹងហេតុការណ៍ហ្នឹងទេបងគាត់តាមមកទិញត្រីបាទគាត់ក៏ត្រូវខ្លួនដល់ទៅគួយទៅអូគាត់គួយទិញត្រីហើយដល់អញ្ចឹងទៅគាត់ងើបឡើងគាត់ងឹតមុខបណ្ដោយអាចាយកាត់អីគាត់ប្រៃគាត់ជីវតោហ្នឹងបាទបាទតែម្ដងហ្នឹងមិនចាស់ស្អីទេអញ្ចឹងគាត់ថាអាចាយកាត់អីបាទគាត់នេះលឺសាក់មើលលេខទេនៅក្នុងសាខាគាត់ហ្នឹងបាទគាត់ក៏ប្រឹងព្រមអាចាគាត់ជួយបាទហើយគាត់ទិញត្រីរបស់បងបាទនេះតាមសម្ដីរបស់ប្រសាទរបស់បងស្រីដែលគាត់លក់ត្រីនៅផ្លូវ336បាទមុនកើតហេតុហ្នឹងគាត់បានទិញត្រីរបស់បងស្រីហ្នឹងហើយដល់អញ្ចឹងទៅដល់អញ្ចឹងគាត់ល្ងឹតមុខគាត់បានងើបឡើងវិលមុខគាត់ដួលទៅសន្លប់ទៅហើយបងប្អូនយើងនៅហ្នឹងក៏អត់ទាន់ហ៊ានជួយគាត់ដែរប៉ុន្តែដល់តែពេលនេះហើយបើមានកម្លាំងសន្តិសុខហ្នឹងអីបាទបាទឥឡូវវានេះហើយបាទប្រិមិត្តបានធូរស្រាលបន្តិចហើយបាទបាទបានដួលបាទគឺមកសាបាទគឺបាទហើយគាត់មកសាហើយក៏មកទិញត្រីឲ្យម្នាក់ឯងអាយទុកកតោណាបងបងគាត់ឈ្មោះអីដែរបងគាត់ដើរបាទបងគ្រូសាគាត់សុំការអនុញ្ញាតមិនអាចបញ្ចេញឈ្មោះបានទេបាទតែបងគាត់ឈ្មោះធំបងគាត់មានទម្ងន់អូគាត់មានទម្ងន់ទៀតប្រិមិត្តនឹងទស្សនិកជនទម្ងន់បាទមកហើយជា2ខែបាទទម្ងន់ប្រហែល2ខែហើយគាត់សោយដំណើរគាត់សោយហើយដើរមកសាទៅទិញវ៉ាន់ទៅហើយគាត់ងើបឡើងគាត់ងើបមុខគាត់ដួលបាទដួលតែម្ដងប្រិមិត្តនឹងទស្សនិកជនអាណិតដែរបងបងយើងបងគេបងស្រីយើងបងស្រីគេបាទធ្វើម៉េចបើគាត់អញ្ចឹងយើងជួយមានតែជួយគ្នាទៅបាទបាទហេតុការណ៍នេះកើតឡើងនៅលើកំណាត់ផ្លូវ336ស្ថិតនៅក្នុងសង្កាត់សាដើមកោខណ្ឌគូកបាទរីករាយនំពេញបាទក្នុងនោះក៏យើងឃើញកម្លាំងរបស់សិនសុកសាដើមកោក៏ជាកម្លាំងអាជ្ញាធរប៉ោះក៏គាត់បានមកចូលជួយសម្រួលហេតុការណ៍នឹងដែរប្រិមិត្តនឹងទស្សនិកជនបាទប៉ុន្តែយើងគ្រាន់តែថាតាមបបងស្រីគាត់មានប្រសាសន៍មិនគាត់និយាយថាទិញត្រីហើយក្រោយទិញត្រីហើយគាត់ងើបឡើងងឹតមុខតែម្ដងបាទហើយគាត់ក៏ដួលទៅគេស្លាប់បាត់មាត់បាត់កឥឡូវគាត់បានដឹងខ្លួនហើយគ្រូសាគាត់ក៏បានមកយកវិញដែរបាទប្រិមិត្តបាទប៉ុន្តែ
ហើយរងចាំថាបាទបាទឥឡូវនេះគ្រូសាគាត់បានកំពុងតែរៀបចំដាក់លើផាសអាប់បាទដើម្បីនេះបាទទៅពេលស៊ីបាទឡើយអូយកទៅពេលស៊ីបាទបាទគាត់យកទៅពេលស៊ីបើតាមទៅគឺគាត់តែគាត់សោយព្រៃមិត្តនៅទូសនីកជនឬមួយយ៉ាងណាបែគាត់សោយមកគាត់សោយគាត់ពោះគាត់មានផ្ទៃពោះទៀត2ខែជាងហើយបាទដល់គាត់មកហើយវាមានការក្តៅទៀតហើយចំហាយក្តៅខ្លាំងវាអាចធុញថប់មកក្នុងខ្លួនគាត់បាទបាទអាចអាចឯងពងគេអង្គគេយកតាមបាទបានធ្វើដំណើរទៅតាម pass up ទៅហើយប្រិមិត្តទូសនីកជនបាទនេះលេខ pass up បាទកំពត1គួយ1827បាទបានធ្វើដំណើរចេញពីកន្លែងកើតហេតុបាទទៅដើម្បីឈ្មោះទៅមន្ទីរពេទ្យរុស្ស៊ីបាទបាទដូច្នេះយើងមានអ្វីផ្លែទៀតទេប្រិមិត្តនឹងទស្សនិកជនយើងមិនចប់ការឡាយត្រឹមនេះហើយប្រិមិត្តនឹងទស្សនិកជនបាទពីព្រោះយើងមកវាអត់ទាន់ហេតុការបន្តិចដែរប៉ុន្តែយើងគ្រាន់តែថាវាមិនដឹងថាមូលហេតុមុនដំបូងដើមចំវាបានតែយើងដឹងបន្តិចទេហើយចាំមើលយើងជួបនេះម្ដងទៀតណាអោច្បាស់ម្ដងទៀតសួរគាត់ម្ដងទៀតអោច្បាស់ការបន្តិចដើម្បីកុំអោយថាមានសង្ស័យអីអព្រៃមិត្តខ្លះកុំអោយគាត់ថាកើតជំងឺអីងឺអីចឹងណាហើយយើងដើម្បីអោយសួរដឹងច្បាស់ពីប្អូនស្រីលក់ត្រីម្ដងទៀតមើលឥឡូវប្អូនស្រីឈ្មោះអីដែរប្អូនស្រីបើសិនតាគេជប់ជប់ឈ្មោះអីឈ្មោះអីឈ្មោះអីប្អូនស្រីឈ្មោះអីដែរបាទឈ្មោះអីខ្ញុំឈ្មោះស្រីអូនឈ្មោះស្រីអូនអាយុប្រហែលឆ្នាំហើយអាយុ42ឆ្នាំហើយមុខរបរលក់អីគេលក់ត្រីនៅលើផ្លូវ336នេះមុនដំបងបងស្រីមានបានឃើញហេតុការណ៍ហ្នឹងគាត់ធ្វើម៉េចមិនគាត់ទៅដល់ថ្នាក់ដួលស្លាប់ចឹងគាត់តាមមកដំណឹងហ្នឹងពូដល់កទីងត្រីដល់ទីងត្រីលឹងចឹងគាត់ស្រួលខ្លួនអុកដឹកអង្គុយនឹងហ្នឹងអូអុកគាត់បាទបាននឹងនេះជួយហ្នឹងពូអូស្លាប់ទៅទៅកាត់ផ្ងត់ឈឹងចឹងទៅហើយហ្នឹងហើយហើយដល់ចឹងទៅបានគេជួយគ្រប់គ្នាចឹងទៅគ្រប់គ្នាបានដឹកខ្លួនវិញហ៎បាទបាទអូយើងបានដឹងច្បាស់ហើយណាប្រិមិត្តទស្សនិកជនគាត់អត់មានអីទេគាត់គាត់ថាគាត់មកទិញទៅគាត់លងិតមុខទៅបាទអូបើខាងប្អូនស្រីខាងនេះគាត់លក់ត្រីដែរគាត់ថាខ្ចូលជាលក្ខណៈខ្ចូលគោបាទវាខ្ចូលគោហើយវាសោយហើយវាថប់ទៅហើមផងទៅវាក្តៅខ្លាំងផងវាអាចនេះទៅប៉ះពាល់ដែរបាទដូច្នេះយើងមិនចាប់ការឡាយត្រឹមនេះហើយប្រិមិត្តនឹងទស្សនិកជនបាទសូមអភ័យទោសទុកជាមុនព្រោះការខុសឆ្គងលើលោះតង់ណាបកាណាមួយសូមអធិស្ឋានអើផ្ទៃតោកទុកជាមុនពីព្រោះការនិយាយថាការអបាយយើងមិនមែនបានកម្រងទុកទេយើងឃើញហេតុការព្រៀមព្រៀមយើងនិយាយព្រៀមព្រៀមតែម្ដងបាទដូច្នេះខ្ញុំបាទហេងវិធីតូនក្រុមអង្គការគោរពលាត្រឹមតែប៉ុណ្ណេះសូមអ្នកជួយចុច like ចុច subscribe ចុចដល់រូបបណ្ដឹងរួចយកពាក្យថា